មានសួរបង បាទមានសួរ បាទបងអូឥឡូវមកទិញអង្គអេសានថែមហ៎បង បាទទិញថែមទៀត បងអង្គអេសានបងបាញ់បានប៉ុន្មានជើងហី ខ្ញុំបាញ់បានមួយជើងគ្រូប៉ុន្តែបាញ់រោគវាលាងផ្លែស្អាតល្អបងសស្អាតហ្មងលាងទៅ សស្អាត បាទខ្ញុំបានយកមួយជើងទៀតដើម្បីឲ្យអស់ហ្មងឲ្យអស់អាធំអាធំហ្មង អញ្ចឹងហើយឃើញស្អាតហ្មងពេលពេលមុនបាញ់ហើយក្រោយបាញ់ខុសគ្នាមិនបង អូខុសគ្នាឆ្ងាយគ្រូខុសគ្នាឆ្ងាយខ្ញុំឃើញខ្លាចមានអារម្មណ៍ថាធ្វើឃើញមកស្អាតអាឡូងស្អាតហ្មង លងស្អាត បាទកាលពីមិនទាន់បាញ់វាហ្នឹងមើលទៅគ្រាប់ខ្លាញ់កម្ៅកម្ៅអុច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 ដល់ទៀតបាញ់ទៅលាងស្អាតអង្គុះអាកម្មដាច់ខ្មៅអុចនឹងអាសសនគូអង្គុះអស់ដែរ អូអាផ្សិតផ្សិតនៅ សសនក៏ហើបដែរ ហើបធ្លាក់ ផ្លែបាទយើងទៅច្បាច់ទៀតរបូតភ្លុចភ្លុចមកអស់ អូ បាទ ហើយហើយផ្កាបងផ្កាស្រ កា ស់ នៅទៅស្រស់ញឹមដែរអត់អី ផ្កាស្រស់ឲ្យញឹម បាទការស្រស់ស្អាត បាទ ប្រហែលទុកចិត្តជឿជាក់អត់មិនថាប្រើប្រើរបស់ពិតអត់មិនចេះតែថាងព្រោះអានេះទៅដាក់អានោះចេះថានេះដែរអត់ទេអានេះឆ្នាំនឹងពិតពិតកត់មែនអត់ បាទនេះមកយកមកជើងទៀតហ៎ យកជើងទៀតមិនលាងអស់មក លាអស់បងទីទីតាំងចការនៅណាបងនៅ នៅឃុំចង្សីលុក95ឃុំតា95ឃុំតា អូ 95 នៅនៅតា95 បាទ95 បាទបងបងលាយ1000លីត្រដាក់មក ដាក់ពីរដបនេះបាទ ពីរពីរដបទឹក1000លីត្រ ទឹក1000លីត្រដាក់ពីរដប បាទដល់ដល់ពេលផលិតផលគុណភាពណាយើងប្រើឲ្យគ្រប់នេះ បាទមកយកគ្រប់វាគ្រូដាក់ប៉ុណ្ណឹងដាក់តាមគ្រូដល់ទៅដាក់ទៅឃើញថាល្អមែន បាទ មែនថាដាក់មិនល្អថាល្អហើយខ្ញុំនេះបើខ្ញុំបន្តចការខ្ញុំបន្តហើយមិនមែនទៅមើលរបស់គេអត់ទេ បាទ បាទ ពីផ្លែចិត្តបានរើសហើយបងនេះ ចិត្តទៅបើយើងថ្ងៃ20ខែ2ដែរអាចបានថាបើ យ៉ាអេមិនមិនដល់ខែ2ទេ ដល់ដល់ ឥឡូវខែ1 ខែ1ខែ2ដែរ ខែដើមខែ2ទេមិនដល់ខែ20ខែ2ទេ ថាដល់នោះដល់នោះទៅមួយមួយដល់នោះពេញលើក្រោយ អត់នោះពេញហ្មងផ្លែច្រើនទេបង គូគូសំដល់នេះ ផ្លែច្រើនគួរសមទៅប្រើឆ្នាំហ្នឹងតែអីក៏ ឆ្នាំទី1គ្រូ ប្រើឆ្នាំទី1ប្រើទៅពេញចិត្តខ្លាំងហ៎បង ពេញចិត្តខ្លាំង ផ្លែ បីតែគ្រួសារនេះគាត់ពេញចិត្តដែរថាអានឹងគួរយកបានហើយ យេ ទៅយកបានណា មុនធ្វើមិនដែរបានអញ្ចឹងនិយាយសម្ដែងការស្មោះត្រង់ បាទហ្នឹងហើយអរគុណច្រើនមកណាសម្រាប់ការសម្ភាសការពេញចិត្តសុខសប្បាយជូនពរឲ្យរើសបានច្រើនលក់បានថ្លៃអរគុណបាទ